ពេញមួយតួខ្លួនដែលធ្វើឲ្យស្បែកសខ្ចីទន់ភ្លឺមករលោងក្នុងរយៈពេលខ្លីសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តដែលជួយបំបត្តិស្បែកដែលខ្មៅដោយសារពន្លឺព្រះអាទិត្យបំបត្តិស្នាមអុចខ្មៅនិងផ្ដល់ឲ្យបងប្អូននូវស្បែកដែលសស្អាតឆាប់រហ័សនិងមានប្រសិទ្ធភាពខ្ពស់សូមទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានពន្លឺពេញលេញប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការនោះគឺម្សៅកាហ្វេចំនួន2ស្លាបព្រាបាយគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយបន្ទាប់មកយើងត្រូវការស្ករសចំនួន3ស្លាបព្រាបាយរូបមន្តនេះនឹងជួយឲ្យស្បែករបស់បងប្អូនទន់រលោងនិងបំបត្តិកន្លែងដែលខ្មៅខ្លាំងបានយ៉ាងមានប្រសិទ្ធភាពចុងក្រោយដាក់ទឹកពន្លៃចំនួន2ស្លាបព្រាបាយបងប្អូនក៏អាចប្រើម្សៅពន្លៃឬម្សៅរមៀតក៏បានដែរពន្លៃគឺជាឱសថបុរាណដែលផ្ដល់អត្ថប្រយោជន៍ដល់ស្បែកនិងសុខភាពវាជួយឲ្យស្បែកភ្លឺថ្លាមករលោងនិងធ្វើឲ្យស្បែករបស់បងប្អូនក្មេងជាងវ័យក្នុងរយៈពេលខ្លីរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមត្រាក់ដោះថ្នមនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកស្រស់ស្អាតបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដោះសំណាមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់អាចបាន3ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសភ្លឺថ្លាមករលោងតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូ